កងកម្លាំងនៃកងទ័ពប្រទេសអ៊ុយក្រែនកំពុងវាយប្រហារកងទ័ពរត់ក្រោះប្រទេសរុស្ស៊ីនៅតំបន់លូកានបើយោងតាមបណ្ដាញផ្សាយព័ត៌មានរបស់ទូរស័ព្ទវិទ្យុ Swift នៃសហរដ្ឋអាមេរិកដែលបានចុះផ្សាយកាលពីថ្ងៃទី6ខែកញ្ញាឆ្នាំ2024នេះគឺបានដឹងថាកងកម្លាំងនៃកងទ័ពរបស់ប្រទេសអ៊ុយក្រែនបានបំផ្លាញរថក្រោះធុនធ្ងន់របស់រុស្ស៊ី4គ្រឿងបន្ថែមទៀតគឺប្រភេទរថក្រោះ T-80កងទ័ពអ៊ុយក្រែនបានបើកការវាយប្រហារចំគោលដៅនៃទឹកដីរបស់ប្រទេសរុស្ស៊ីគឺវាយប្រហារចំទីតាំងឈរជើងរបស់កងទ័ពរុស្ស៊ីបើតាមការចុះផ្សាយរបស់បណ្ដាញសង្គមដែលត្រូវបានគេចែកចាយវីដេអូនោះត្រូវបានគេមើលឃើញថាទីតាំងដែលកងទ័ពនៃប្រទេសអ៊ុយក្រែនបានវាយបំបែកខ្សែការពាររុស្ស៊ីគឺកងទ័ពរត់ក្រោះនៅសមរភូមិនៃខេត្តលូកានូវដោយពួកគេបានបើកប្រតិបត្តិការវាយកំទេចហើយបានសហការរួមគ្នាជាមួយនឹងកងទ័ពផ្សេងទៀតគឺយ៉ាងហោចណាស់មានចំនួន2វរសេនាតូចហើយទីបំផុតបានជួបប្រទះនឹងកងរត់ក្រោះរបស់រុស្ស៊ីដែលស្ថិតនៅក្នុងខេត្តលូកានក្នុងតំបន់ដុនបាសវីដេអូដែលបានគេបង្ហោះចែកចាយពីភាពប្រហាក់ប្រហែលគ្នានេះគឺគេមើលឃើញកងទ័ពរបស់រុស្ស៊ីបានរត់ប្រសេះប្រសាចហើយនាំគ្នារត់ចូលព្រៃក៏ព្រោះតែកងទ័ពរបស់អ៊ុយក្រែនបានវាយចំទៅលើកងរថក្រោះរបស់ពួកគេហើយបានវាយកំទេចកងរថក្រោះនោះដល់ទៅ4គ្រឿងទៀតផងវីដេអូឃ្លីបក៏បានបង្ហាញពីកំទេចកំទីព្រមទាំងរថយន្តឆេយ៉ាសិនថូសិនថៅដែលស្ថិតនៅក្បែររថក្រោះនោះនៅពេលនោះទាហានម្នាក់បានឡើងទៅជិះរថយន្តរបស់ខ្លួនដែលមើលទៅយុទ្ធជនមួយនោះទំនងជាឆេះដោយដាប់ភ្លើងក្រុមអ្នកបច្ចេកទេសនិងអ្នកវិភាគរបស់រុស្ស៊ីបានធ្វើការចែកចាយពីវីដេអូឃ្លីបនេះដែលបញ្ជាក់អំពីនៅតំបន់លូកាននៅពេលនេះកងទ័ពរបស់អ៊ុយក្រែនចាប់ផ្ដើមវាយបកវិញហើយហើយបានវាយចំវរសេនាទ័យរបស់កងទ័ពរុស្ស៊ីទៀតផងគឺត្រូវបានបំផ្លាញរថក្រោះ T-80 យ៉ាងហោចណាស់4គ្រឿងប្រភេទ BVM VMBT និងរថក្រោះមួយគ្រឿងទៀតគឺ MAZ-53-1605 ខេត្តលូកានក្នុងតំបន់ដុនបាសវិធិនភាពខាងកើតនៃប្រទេសអ៊ុយក្រែនគឺក្បែរនឹងព្រំដែននៃប្រទេសរុស្ស៊ីកាលពីខែកញ្ញាឆ្នាំ2022រុស្ស៊ីបានប្រកាសយកស្រុកនេះធ្វើជាឧបសម្ព័ន្ធរបស់ខ្លួនចំពោះទស្សនៈដ៏ខុសច្បាប់នេះមិនទទួលស្គាល់ដោយអង្គការសហប្រជាជាតិនោះទេកងទ័ពអ៊ុយក្រែនបន្តពីនេះគឺត្រូវបានរាយការណ៍ថាបានគ្រប់គ្រងពង្រីកទីតាំងឈរជើងរបស់ខ្លួនវិញពីដៃរបស់កងទ័ពរុស្ស៊ីបានចំនួន 5% បើគេនិយាយពីខេត្តលូកាននេះគឺកងទ័ពរបស់អ៊ុយក្រែនបានវាយយកបានតំបន់គ្រីគីកាតំបន់ណាយ៉ាតំបន់ស្តេតម៉ាកជីកាដែលតំបន់ទាំងនោះគឺជាទីតាំងឈរជើងរងមាំរបស់កងទ័ពរុស្ស៊ីតែរថក្រោះដែលត្រូវបាញ់ចែកគឺប្រភេទរថក្រោះ T-80 ចំនួន4គ្រឿងនោះក៏ស្ថិតនៅក្នុងខេត្តលូកានផងដែរសង្គ្រាមមកដល់ពេលនេះគឺវាស្ថិតនៅក្នុងដំណាក់កាលដ៏ផុយស្រួយហើយមានការលំបាកខ្លាំងបំផុតប្រធានាធិបតីរបស់អ៊ុយក្រែនគឺលោកវ្លោឌីមៀសេឡេនស្គីពេលនេះបានចាប់ផ្ដើមប្រទូលើគណៈរដ្ឋមន្ត្រីរបស់លោកជាលក្ខណៈទ្រង់ទ្រាយធំដែលមិនធ្លាប់មានពីមុនមកដែលសមាជិកមួយចំនួនជារដ្ឋមន្ត្រីគឺយ៉ាងហោចណាស់មានចំនួន6រូបបានលាលែងពីតំណែងគណៈរដ្ឋមន្ត្រីក្រសួងការបរទេសកំពូលបំផុតរបស់អ៊ុយក្រែនក៏បានលាលែងពីតំណែងផងដែរគឺលោកឌីមីទ្រីកូឡូមបឺដែលរួមលោកធ្លាប់ជាអ្នកផ្ចង់ផ្ដើមការទូតយ៉ាងមានប្រសិទ្ធភាពជាមួយនឹងពួកប្រទេសប្រចាំលោកហើយទើបតែត្រឡប់ពីប្រទេសចិនថ្មីៗនេះទៀតផងគឺក្នុងគោលដៅដើម្បីស្វែងរកអន្តរាគមន៍ពីប្រទេសចិនដើម្បីគៀបសង្កត់រុស្ស៊ីដើម្បីឲ្យរុស្ស៊ីធ្វើដំណើរទៅបិទបញ្ចប់សង្គ្រាមទាំងខេត្តលូកាននិងដូនេតគឺស្ថិតនៅក្នុងតំបន់ដុនបាសតែមួយតំបន់ដុនបាសនេះស្ថិតនៅក្នុងសមរភូមិក្នុងខែកុម្ភៈឆ្នាំ2022នោះទេគឺវាធ្លាក់ក្នុងសមរភូមិតាំងពីឆ្នាំ2014ជាមួយនឹងមហាអំណាចរុស្ស៊ីបានអោបក្រសោបយកបាននៅជ្រោយអូវទ្វីបគ្រីមៀហើយពេលនោះរុស្ស៊ីបានធ្វើឲ្យមានកម្លាំងបំបាយរដ្ឋចេញពីអ៊ុយក្រែនដែលជាគោលដៅមួយដែលលោកពូទីនចង់ពង្រីកទឹកដីដោយការពីសម័យសហភាពសូវៀតហើយឥឡូវនេះត្រូវគេមើលឃើញថាសង្គ្រាមរបស់លោកពូទីននៅលើទឹកដីនៃប្រទេសអ៊ុយក្រែនគឺទីក្រុងមូស្គូដូចជាភងខ្លួនយ៉ាងជ្រៅណាស់ទៅហើយតំបន់ដុនបាសទាំងមូលមានផ្ទៃដីប្រមាណជា53,000 គីឡូម៉ែត្រការ៉េហើយតំបន់ដុនបាសនេះមានខេត្តលូកាននិងខេត្តដូនេតតំបន់នេះគឺជាតំបន់ដែលស្ទូងថ្មដ៏សម្បូរបំផុតដែលស្ថិតនៅក្នុងតំបន់អឺរ៉ុបនេះជាមួយគ្នានេះផងដែរគេថាដុនបាសនៅភាគខាងកើតផ្ទាល់នៃប្រទេសរុស្ស៊ីហើយដុនបាសជាតំបន់ឧស្សាហកម្មធំបំផុតរបស់ប្រទេសអ៊ុយក្រែនដែលរុស្ស៊ីចង់បាក់ដូចនឹងដែនដីឧបទ្វីបគ្រីមៀផងដែររុស្ស៊ីពេលនេះកំពុងតែដាក់ផែនការវាយយកតំបន់ខេត្តនេះមកពីដៃរបស់កងទ័ពអ៊ុយក្រែនហើយស្របពេលជាមួយគ្នានេះដែរគេថាសភារុស្ស៊ីឬសភាដូម៉ាបានអនុម័តទទួលយកថាតំបន់ដុនបាសលូកាននិងសាពូរីស៊ីយ៉ានិងខឺសុនសុទ្ធតែស្ថិតនៅក្នុងទឹកដីរបស់រុស្ស៊ីហើយគេថាសង្គ្រាមដែលប្រែប្រួលខ្លាំងនេះគឺរុស្ស៊ីកំពុងតែវាយសម្រុកដើម្បីវាយពង្រីកគោលដៅនៅក្នុងតំបន់ដុនបាសនេះពីដៃរបស់កងទ័ពអ៊ុយក្រែនហើយគេថារុស្ស៊ីកំពុងតែទុកឲ្យអ៊ុយក្រែនវាយពង្រីកទីតាំងឈរជើងរបស់ខ្លួននៅក្នុងដែនដីរបស់រុស្ស៊ីហើយបើចំមិនចំគឺនៅពេលនេះកងកម្លាំងនៃកងទ័ពអ៊ុយក្រែនបានវាយពង្រីកទីតាំងឈរជើងនៅខាងក្នុងទឹកដីរបស់រុស្ស៊ីដែលស្ថិតនៅក្នុងតំបន់ខឺសុនលាតសន្ធឹង
្រមាណជា 1,300 គីឡូម៉ែត្រការ៉េចាប់តាំងពីអ៊ុយក្រែនវាយចូលទឹកដីរុស្ស៊ីនៅថ្ងៃទី6ខែសីហាឆ្នាំ2024នោះប្រធានាធិបតីរបស់អ៊ុយក្រែនគឺលោកវ្លោឌីមៀសេឡេនស្គីលោកបានសេចក្តីថានឹងបដិសេធរបស់ខ្លួនចាកចេញពីទឹកដីរបស់រុស្ស៊ីដាច់ខាតលើកលែងតែប្រទេសរុស្ស៊ីយល់ព្រមបើកការចរចានិងពន្លត់ព្រុកភ្លើងសង្គ្រាមនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនលោកសេឡេនស្គីបានបញ្ជាក់បន្ថែមថាការពិតអ៊ុយក្រែនបើទោះជាវាកាន់កាប់ចូលទៅក្នុងទឹកដីរបស់រុស្ស៊ីក៏ដោយតែស្ថិតនៅក្នុងតំបន់ខើនេះក៏អ៊ុយក្រែនមិនយកប្រទេសគេជារបស់ខ្លួនដាច់ខាតប្រធានាធិបតីអ៊ុយក្រែនលោកវ្លោឌីមៀសេឡេនស្គីទទូចថាអាវុធយុទ្ធភ័ណ្ឌទាំងឡាយដែលប្រទេសពួកប្រជាមនុស្សផ្ដល់ឲ្យអ៊ុយក្រែននេះគឺអាវុធធុនពលនិងប្រព័ន្ធមីស៊ីលរយៈចម្ងាយឆ្ងាយគួរតែផ្ដល់សិទ្ធិឲ្យអ៊ុយក្រែនក្នុងការបាញ់ចូលទៅខាងក្នុងនៃទឹកដីរបស់រុស្ស៊ីឬក្នុងគោលបំណងដើម្បីទប់ស្កាត់ចលនាកងទ័ពរបស់ប្រទេសមហាអំណាចនេះក៏រុលខ្លាំងចូលទៅខាងក្នុងទឹកដីរបស់ប្រទេសអ៊ុយក្រែនហើយប្រទេសអ៊ុយក្រែនបានបញ្ជាក់ថាពិភពលោកបានដឹងហើយថាលោកពូទីននេះល្មមសង្គ្រាមបំផុតដែលមានមហិច្ឆតាមិនចេះឆ្អែតនោះទេហើយគេដឹងថាដែនដីឧបទ្វីបគ្រីមៀដែលប្រធានាធិបតីរបស់អ៊ុយក្រែនម្នាក់យល់ព្រមកាត់ឲ្យរុស្ស៊ីនោះគឺតំបន់នេះគឺជាតំបន់ឧស្សាហកម្មសមុទ្រខ្មៅធំបំផុតរុស្ស៊ីបានដែនដីឧបទ្វីបគ្រីមៀនេះដោយមិនបាច់បង្កើតមូលដ្ឋានដើម្បីប្រយុទ្ធគ្នាដោយបច្ចុប្បន្ននេះទេគឺនៅពេលនោះប្រធានាធិបតីរបស់អ៊ុយក្រែនគឺលោក Viktor Yanukovych ដែលជាអ្នកនយោបាយតែមួយគត់នៃប្រទេសអ៊ុយក្រែនដែលពុះជ្រៀតទឹកដីដើម្បីជាធ្លោនៃសន្តិភាពហើយមកដល់ពេលនេះលោកពូទីននៅតែប្រាប់ប្រជាជនរបស់ខ្លួនថាការវាយលុករបស់កងទ័ពទាំងសងខាងគឺមានសន្ទុះដូចគ្នាគេថារុស្ស៊ីពង្រឹងខ្លាំងមែនទែននៅតំបន់ដុនបាសនេះគឺចង់យកឲ្យបាននៅដំណាច់ឆ្នាំ2024នេះក្រុមប្រទេសប្រចាំមនុស្សនៅតែបន្តជំនួយយ៉ាងសម្បើមទៅឲ្យអ៊ុយក្រែនដោយពួកគេចង់ឃើញអ៊ុយក្រែនកាន់តែមានសវត្ថភាពចំពោះការការពារជាតិរបស់ខ្លួនហើយចង់ឃើញអ៊ុយក្រែនមានសមត្ថភាពខ្លាំងវាយរុលចូលទៅការក្នុងទឹកដីរបស់រុស្ស៊ីដោយការពីថ្ងៃទី6ខែសីហាឆ្នាំ2024នេះគឺឲ្យកាន់តែឈរជើងរឹងមាំផែនទីមានប្រទេសជាច្រើនបានសរសើរកងទ័ពអ៊ុយក្រែនដែលវាយចូលទឹកដីនៃប្រទេសរុស្ស៊ីបានវាជាដំណាក់កាលថ្មីបំផុតចាប់តាំងពីសង្គ្រាមលោកលើកទី2ដែលកងទ័ពប្រទេសមួយចូលលុកលុយប្រទេសមហាអំណាចមួយនេះ